បាទសូមជំរាបសួរបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់កសិដ្ឋានចិញ្ចឹមកង្កែបបាទភ្នំពេញបាទបងប្អូនអរគ្នាបាទបងប្អូនអរគ្នាហ្នឹងហើយអឺយើងមកធ្វើការដាក់ចំណីឲ្យកង្កែបរបស់យើងបាទហើយអឺកង្កែបរបស់ខ្ញុំច្រើនបងប្អូនអរគ្នាបាទប្រហែលជា50000កូនណាឥឡូវបាទប៉ុន្តែយើងនៅប្រហែលជាយើងប្រកាសយកអឺ ច្រើនបងប្អូនអរគ្នា20ទៅ30ម៉ឺនកូនអានឹងយើងឲ្យតែមានណាបាទហ្នឹងហើយហើយបងប្អូនអរគ្នាសួរថាអឺប្រកាសច្រើនអញ្ចឹងអាខ្លាចសល់ទេអឺសំណួរហ្នឹងខ្ញុំជួបរាល់ពេលវេលារហេរាល់ឆ្នាំក៏ខ្ញុំជួបដែរបាទហ្នឹងហើយសំណួរដែលគ្មានចម្លើយបាទសំណួរដែលមិនចង់ឆ្លើយណាបាទ តែតាមក៏ពិតទៅខ្ញុំអឺធ្វើនឹងមិនបានទៅរំពឹងទៅឈ្មលើឈ្មួញកដាលអីលក់ឲ្យទេបាទហ្នឹងហើយធ្វើនឹងគឺដើម្បីលក់ខ្លួនឯងបាទហ្នឹងហើយបោបលក់អីលក់បាទខ្ញុំបោបតម្លៃលក់ធម្មតាធម្មតាលើឲ្យគេលិចកើតតិចតួចទៅបាទយើងទទួលបានចំណូលអញ្ចឹងណាបាទហ្នឹងហើយហើយយើងក៏មិនអឺពិបាកចំណាយច្រើនអីចឹងណាដោយសារតែយើងខែរដូវវស្សាធ្លាក់ភ្លៀងអីយើងអាចរកជាចំណីបែបធម្មជាតិឲ្យកែបឲ្យអីស៊ីបានណាណាបាទហ្នឹងដូចខ្ញុំអីហ្នឹងបាទរឿងចំណីធម្មជាតិអីយើងអាចរកបានបាទហើយអឺត្រឹមមុំមុំអីខ្ញុំអាចរកបាន បាទចំណីបែបធម្មជាតិណាបាទហើយអឺពេលខ្លះខ្ញុំដាក់អឺត្រីកូនត្រីអាចត្រីអីហ្នឹងអូចូលចិត្តណាបងប្អូនអរគ្នាឲ្យតែមានបាទនឹងឲ្យតែមានកែបចូលចិត្តណាអាចត្រីកូនត្រីអីហ្នឹងបាទនឹងឲ្យពេញពេញហើយបាទតែនេះគឺខ្ញុំមកធ្វើការដាក់ចំណីឲ្យហើយបាទគឺយើងមកធ្វើការថតឲ្យបងប្អូនអរគ្នាមើលបន្តិចផងបាទហ្នឹងហើយមើលអានេះច្បាស់អត់បាទវាមិនសូវច្បាស់បងប្អូនអរគ្នាបាទហ្នឹងហើយប្រចាំងបងប្អូនអរគ្នាបាទមិនបានចាប់ភ្លើងបាទហ្នឹងហើយយើងមិនបានចាប់ភ្លើងក៏ធម្មតាធម្មតាទៅបាទហ្នឹងហើយកាប់របស់ខ្ញុំច្រើនបាទច្រើនហើយពេលនេះទៅខ្ញុំបោបលក់ខ្លួនឯងខ្លះបាទបញ្ចេញទៅមួយខ្លះបាទហ្នឹងហើយហើយមួយក៏គាត់អឺទិញយកទៅបោបដូចតែគ្នាដែរណាបាទតែគ្រាន់ថាអឺបើសិនខ្ញុំមានពេលក៏ខ្ញុំបោបអញ្ចឹងណាបើសិនមានពេលទេក៏លក់តែបញ្ចេញទៅឲ្យមួយធម្មតាទៅបាទតម្លៃមុំមុំបាទយើងអាចចរចាគ្នាបានបាទយើងអាចលក់ដូរបានអីបាទខ្ញុំបញ្ចេញទៅឲ្យគាត់ហើយបាទហ្នឹងហើយ ហើយសម័យបច្ចុប្បន្ននេះបងប្អូនអរគ្នាបាទគឺជាសម័យដែលអឺអឺរលុយរៀងតឹងបាទតែមិនអីទេបាទយើងនៅតែអាចដោះដងរលុយបានខ្លះខ្លះបាទហ្នឹងហើយច្រើនណាបងប្អូនអរគ្នាបាទ5000ក្បាលណាបាទច្រើន ច្រើនទាំងបដ ாய் បាទច្រើនទាំងបដ ாய் ណាបាទ អានេះខ្ញុំឲ្យវាធំទៅតាមដំណើរទេខ្ញុំមិនបានបង្ខំវាទេហើយវាធំតាមដំណើរបងប្អូនអរគ្នាដូចដឹងហើយថាបើសិនវាធំទៅតាមដំណើរវារៀងយូរបាទយឺតពេលបន្តិចឧទាហរណ៍ថាគេ2ខែអញ្ចឹងយើង3ខែអញ្ចឹងណាហ្នឹងហើយហើយខ្ញុំដាក់ចកចកអាសូឡាចកចកតូចតូចតាមវាស្រែយើងក៏យើងដាក់បានបាទហ្នឹងហើយហើយអាចត្រីក៏យើងដាក់បានខ្យងក៏យើងដាក់បានក្តាមក៏យើងដាក់បានឲ្យតែមានបាទពួកនឹងវាចូលចិត្តណាបាទហ្នឹងហើយ ប៉ុន្តែអ្វីជាសំខាន់គឺបាទការចិញ្ចឹមគឺយើងផ្ដោតទៅលើអឺជំនាញហើយចិញ្ចឹមធ្វើម៉េចកុំឲ្យងាប់បាទហ្នឹងហើយតែងាប់យើងខាតបាទបើអត់ងាប់ទេអាហ្នឹងអត់អីទេបងប្អូនអរគ្នាបាទយើងអាចផ្ដោះផ្ដងបានណាបាទ ជាតិគ្នាអត់បងប្អូនអរគ្នាមើលបាទជាតិផេះបាទហ្នឹងហើយបាទមុំមុំខ្ញុំលក់ឲ្យបងប្អូនអរគ្នាខ្ញុំមិនទុកដល់កាបសាច់អីទេបាទ ហ្នឹងហើយតែមុំមុំកាប់បោបអីខ្ញុំចាប់លក់ហើយបាទហើយអឺបងបងណាដែលគាត់អឺរៀនបោបកាបោបអីហ្នឹងគាត់មកទិញហើយបាទហើយមួយខែបើជាធម្មតាទៅបងប្អូនអរគ្នាមួយខែបើសិនជាយើងលក់អឺសម្រាប់តែខ្ញុំណាបាទលក់កាប់សាច់លក់កូនលក់អីអាចរោចន្លោះពី2000អីដែរបាទមួយខែណាបាទស្មើនឹងយើងទៅការ៉េទៅអីដែរបាទបាទបាទយើងប្រឹងតិចបងប្អូនអរគ្នាគេទៅការ៉េគេធ្វើការតែមួយវេនហើយយើងធ្វើនៅខ្មែរយើងធ្វើការ2វេន3វេនម្នាក់ឯងបាទហ្នឹងហើយជួនកាលបានសម្រាប់តាអឺម៉ោង12យប់រហូតដល់ម៉ោង6ព្រឹកឯងបាទផុតពីហ្នឹងគឺយើងធ្វើ direct យកដែរបាទបើកូនវាច្រើនបើយើងមិនធ្វើ direct វាមិនកើតអញ្ចឹងណាបាទហ្នឹងហើយ យើងមិនទៅចង់បានលុយច្រើនអញ្ចឹងឯងទោះតែហត់បន្តិចបាទបើមិនហត់ធ្វើម៉េចបានលុយបងប្អូនអរគ្នាបាទសម្បីតាអ្នកនៅអឺក្រៅប្រទេសក៏គាត់ធ្វើការហត់ដែរបាទហ្នឹងហើយកុំឃើញបងបងនៅក្រៅប្រទេសកុំគិតថាបងបងប្រហែលជាធ្វើការបានលុយច្រើនហើយមកទៅបាទអត់ទេបងប្អូនអរគ្នាគាត់ប្រឹងណាស់ប្រឹងណាស់ទម្រាំនឹងបានលុយបាទឃើញបងបងនៅអាមេរិកបងបងនៅអីគាត់មានការងារធ្វើចំការចេញចេញមកកន្លែងចូលមកកន្លែងអញ្ចឹងណាការងារគាត់គិតម៉ោងទេបាទមិនមែនដូចយើងគិតខែណាបាទពួកគាត់គិតម៉ោងទេ1ម៉ោងប្រហែល1ម៉ោងអឺ4 10 20ដុល្លារ30ដុល្លារអីអាហ្នឹងគេគិតម៉ោង10ម៉ោងឃើញបាត់បាទ10ម៉ោង1ម៉ោង20ដុល្លារ10ម៉ោង200បាទហ្នឹងហើយកាច់លិចកាច់កើតកាច់ពន្ធលិចពន្ធកើតទៅអាចនៅសល់150អីដែរហ្នឹងបាទ170 150អីដែរបាទហ្នឹងហើយបាទធ្វើម៉េចបងប្អូនអរគ្នាអឺអឺធ្វើការច្រើនសុខភាពល្អបាទបើយើងទំនេរច្រើនឈាមអត់ដើរបាទខ្លាញ់ឡើងបាទហូបតែរបស់គីមីបាទអត់គេហៅថាអត់អឺឈាមយើងអត់ដើរបាទតែឈាមយើងអត់ដើរមានបញ្ហាបាទបញ្ហាធំមែនទែនបាទហ្នឹងហើយហើយភាគច្រើនលើឈាមលើខ្លាញ់អីចឹងណាបាទហ្នឹងហើយចឹងបងប្អូនអរគ្នាវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទជម្រាបលាបាទ។